ស្តីពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំរៀបចំធ្វើតេស្តអំភ្លីពីរដើមបងប្អូនណាបាទអានេះគឺយកទៅវាយ sub 8គ្រាប់បងប្អូនណាគឺក125ឬក៏ក100យើងអាចវាយបានមួយដើមយើងវាយបាន4គ្រាប់ណាបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់បានតំណតំណងសាកសួរបានបាទមានបងប្អូនក៏សួរថាអាហ្នឹងវាយបាន6ឬវាយបាន8អត់ណាវាយបានបាទ6គ្រាប់ក100យើងវាយបានក៏មិនដែរយើងអត់ណែនាំឲ្យវាយទេព្រោះអីអំភ្លីនេះវាលោតបានត្រឹមតែ4អូម អញ្ចឹងសំឡេងដែលល្អសំឡេងដែលស្តង់ដាបងប្អូនយកទៅប្រើបានយូរវែងលេងយូរអត់ក្តៅវាយមួយ channel វាយពីរគ្រាប់ក100ក៏បានក125ក៏បានអញ្ចឹងមួយដើមវាយ4គ្រាប់ពីរដើមនេះគឺយកទៅវាយ8គ្រាប់ណាបាទការជួលបាទសម្រាប់បងប្អូនអ្នកយកទៅប្រើលក្ខណៈគ្រួសារក៏បានដែរអត់ទាស់ទេអំភ្លីនេះណាបាទបងប្អូនមានបាស sub មួយគូសង់មួយគូលេងមួយដើមទៅមួយ channel វាយ sub មួយ channel វាយសង់បាទអត់បញ្ហាទេ បាទគឺសលេងម៉ាក់អេមឲ្យលេងយូរអត់ក្តៅអត់ធ្លាក់សលេងទេណាគឺសលេងអត់ធ្លាក់ទេបងប្អូនណាបាទយើងយើងសាយបាទសម្រាប់បងប្អូនអ្នកចាប់អារម្មណ៍តំណតំណងបានតម្លៃគឺល្អមែនតើបាទមួយដើមតែ350ដុល្លារទេសម្រាប់តម្លៃណា free សេវាដឹកជញ្ជូនបាទនេះគឺតម្លៃណាបើកឆាកដំបងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានជាមួយនឹងអំភ្លីបាទអាចតំណតំណងសាកសួរបានតាមរយៈ Facebook Page បាទក៏ដូចជាតាមរយៈលេខ Telegram គឺលេខ015 905និង905បាទ OK តោះស្ដាប់សលេងបន្តិចទៀតទៅ មេត្តាអ្នកឆ្លើយឲ្យបងយល់ន័យស្មុំពុននឹងហើយដេញឡើយរូបស្រីបងភ្លេចភក្តីដីបាត់ដំបង បាទអញ្ចឹងគឺយើងតេស្តអត់យូរទេដោយសារតែអំភ្លីរបស់យើងគឺមានការធានាអញ្ចឹងអត់បញ្ហាទេបងប្អូនណាបាទសម្រាប់ការធានាគឺមានការបិទ sticker ទៅនៅខាងក្រោយត្រឹមត្រូវបិទ seal ទៅបាទអញ្ចឹងគឺបងប្អូនយកទៅប្រើបានដោយទំនុកចិត្តធានា6ខែបងប្អូនបាទអរគុណជម្រាបលា។